ប្រជាពលរដ្ឋរាប់ពាន់គ្រួសារនៅទីរួមខេត្តកោះកុងនិងមួយផ្នែកនៅស្រុកមណ្ឌលសីមាអាចនឹងមានទឹកប្រើប្រាស់ឡើងវិញនៅល្ងាចថ្ងៃទី1ខែកុម្ភៈឆ្នាំ2019បន្ទាប់ពីរដ្ឋបាលខេត្តមន្ត្រីជំនាញនិងក្រុមហ៊ុនរបស់លោកអុកញ៉ាលីយ៉ុងផាត់បានរកឃើញមូលហេតុនាំឲ្យដាច់ទឹកផ្គប់ផ្គងនោះគឺបែកធ្លាយទៅយោមេរហូត14កន្លែងដែលបណ្ដាលមកពីភ្លើងឆេះព្រៃភ្នាក់ងារព័ត៌មាន Fresh News ប្រចាំខេត្តកោះកុងលោកដារ៉ាដែលបានចុះទៅយកព័ត៌មានផ្ទាល់បានរាយការណ៍មកថានៅព្រឹកថ្ងៃទី1ខែកុម្ភៈឆ្នាំ2019អភិបាលរងខេត្តកោះកុងលោកអនភិរិយបានដឹកនាំមន្ត្រីជំនាញខាងឧស្សាហកម្មមន្ត្រីធនធានទឹកនិងខាងក្រុមហ៊ុនលីយ៉ុងផាត់ក្រុមរកឃើញទៅយោមេដែលមានមុខកាត់កន្លះម៉ែត្រត្រូវបានបែកធ្លាយចំនួន4កន្លែងឯណោះស្ថិតនៅអូស្រីសរណោះក្រុងខេមរភូមិន្ទតាមសេចក្តីរាយការណ៍ការបែកធ្លាយនេះក៏ដោយសារតែប្រជាពលរដ្ឋមួយចំនួនបានទៅដុតព្រៃរហូតបង្កជាភ្លើងបានឆាបឆេះទៅយោតែម្ដងបើតាមការបញ្ជាក់របស់អភិបាលរងខេត្តកោះកុងនិងខាងក្រុមហ៊ុនបានប៉ាន់ស្មានថានៅល្ងាចថ្ងៃទី1ខែកុម្ភៈឆ្នាំ2019ទៅយោមេបែកធ្លាយទាំង4កន្លែងនេះអាចនឹងត្រូវជួចជុលរួចនៅល្ងាចនេះហើយពេលនោះនឹងបន្តចែកចាយជូនដល់ប្រជាពលរដ្ឋភ្លាមផងដែរសូមបញ្ជាក់ថាប្រជាពលរដ្ឋរាប់ពាន់គ្រួសារដែលរស់នៅក្នុងទីរួមខេត្តកោះកុងនិងមួយផ្នែកនៅស្រុកមណ្ឌលសីមាបាននឹងកំពុងខ្វះខាតទឹកប្រើប្រាស់តាំងពីថ្ងៃទី27ខែមករាមកម្ល៉េះដែលធ្វើឲ្យប្រជាពលរដ្ឋនៅទីនោះជួបផលលំបាកយ៉ាងខ្លាំងហើយត្រូវសន្សំសន្ធ័យទឹកដែលបានស្ទុកនៅក្នុងពាងឬអាងនេះពេលកន្លងទៅប្រជាពលរដ្ឋរួមទាំងភ្នាក់ងារព័ត៌មាន Fresh News ដែលកំពុងរស់នៅទីរួមខេត្តកោះកុងបានឲ្យដឹងថាពួកគាត់អត់មានទឹកប្រើប្រាស់ពីរដ្ឋតាំងពីថ្ងៃទី27ខែមករាឆ្នាំ2019មកម្ល៉េះរហូតមកដល់ថ្ងៃនេះដែលធ្វើឲ្យមានការលំបាកយ៉ាងខ្លាំងដោយបច្ចុប្បន្នត្រូវប្រើទឹកនៅក្នុងពាងឬអាងដែលបានស្ទុកទុកនិងបានបូមកាលពីពេលកន្លងទៅ